កិច្ចប្រជុំបូកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាប្រចាំខែកក្កដានឹងកំណត់ទិសដៅការងារខែសីហាឆ្នាំ2020ត្រូវបានអគ្គលេខាធិការដ្ឋានព្រឹទ្ធសភារៀបចំឡើងយ៉ាងទៀងទាត់ដើម្បីបូកសរុបលទ្ធផលការងារពិនិត្យលើបញ្ហាប្រឈមនិងកំណត់ទិសដៅការងារសម្រាប់ខែបន្ទាប់ កិច្ចប្រជុំនេះប្រព្រឹត្តទៅនៅក្រមអធិបតីភាពឯកឧត្តមអ៊ុំសិរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអង្គភាពចំណងអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាចាប់ពីប្រធាននាយកដ្ឋានឡើងនៅសាស្រ្តសិកាសាលាខាងជើងវិមានព្រឹទ្ធសភានាព្រឹកថ្ងៃទី31ខែកក្កដាឆ្នាំ2020។ នៅក្នុងដំណើរការនៃកិច្ចប្រជុំនេះមានការឡើងធ្វើសេចក្តីរាយការណ៍របស់អគ្គនាយកនៃអគ្គនាយកដ្ឋានទាំង5និងអគ្គនាយកដ្ឋានអំពីលទ្ធផលការងាររបស់ខ្លួនប្រចាំខែកក្កដានិងកំណត់ទិសដៅការងារខែសីហាឆ្នាំ2020និងមតិយោបល់របស់អង្គប្រជុំព្រមទាំងមតិបូកសរុបរបស់ឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភា ក្នុងឱកាសនោះអាយឧត្តមអ៊ុំសិរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាបានជម្រាបជូនអង្គប្រជុំអំពីសភាបការអន្តរជាតិតំបន់និងសភាបការជាតិព្រមទាំងធ្វើការបូកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាដោយកត់សម្គាល់ឃើញថាខែកក្កដានេះថ្នាក់ដឹកនាំនិងមន្ត្រីនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់ក្នុងការផ្តល់សេវាជូនថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភាបំពេញមុខងាររបស់ខ្លួនបានយ៉ាងល្អប្រសើរតាមតម្រូវការចាំបាច់ជាក់ស្ដែងប្រកបដោយ តក្កោខុសត្រូវតាមមុខសញ្ញារៀងៗខ្លួនជាពិសេសបានផ្ដល់សេវាជូនសមាជិកប្រិទ្ធភាពដើម្បីជොះបំពេញការងារលើមុខងារតាមដានការអនុវត្តច្បាប់និងមុខងារតំណាងក្នុងអំឡុងពេលប្រិទ្ធភាពស្ថិតក្នុងវិសមកាល ទន្ទឹមនឹងការងារដែលកំពុងតែមានញឹកនេះដែរអគ្គលេខាធិការដ្ឋានព្រឹទ្ធភាពនៅតែបន្តខិតខំពង្រឹងសមត្ថភាពមន្ត្រីរាជការឲ្យកាន់តែមានគុណភាពដើម្បីផ្តល់ភាពស័ក្តិសិទ្ធិក្នុងការផ្តល់សេវាជូនថ្នាក់ដឹកនាំឲ្យកាន់តែល្អជាលំដាប់តាមរយៈការកែសម្រួលផែនការយុទ្ធសាស្ត្ររចនាសម្ព័ន្ធនិងការងារຈັດតាំងរបស់អគ្គនាយកដ្ឋានទាំង5ឲ្យស្របតាមគោលការណ៍គណនេយ្យទម្រង់និងស្ថានភាពជាក់ស្តែងរបស់ស្ថាប័នចំពោះមុខងារអភិវឌ្ឍស្ថាប័នអគ្គលេខាធិការដ្ឋានព្រឹទ្ធភាពបានបន្តលើកកំពស់ការ ប្រាស់បច្ច័យវិទ្យាព័ត៌មានប្រកបដោយសវត្ថភាពរដ្ឋបាលអេលិចត្រូនិកនិងវីដេអូខន ფერ ិនសបានខ្លាយជាការពិតនៅក្នុងជីវិតការងារថ្មីសម្រាប់សមាជិកប្រសិទ្ធភាពក្នុងការងារប្រចាំថ្ងៃនិងការងារតំណែងជាមួយនឹងដំណបននិងពិភពលោក ឯឧត្តមអក្យเลขាធិការព្រឹទ្ធសភាបានជំរុញឲ្យ ಮಂತ್ರಿ រដ្ឋាភិបាលទាំងអស់ត្រូវបន្តយកចិត្តទុកដាក់ចូលរួមប្រយុទ្ធប្រឆាំងនឹងការរេចរាលដាលនៃជំងឺ Covid-19 ដែលកំពុងរេចរាលដាលនាពេលបច្ចុប្បន្នឲ្យពុំតวนមានសញ្ញាថាធုံថយនឹងឡើយចំពោះការអនុវត្តវិការច ong ឆ្នាំ2020តាមរយៈគោលការណ៍ 3E ត្រូវតែកម្មចូលរួមអនុវត្តនិងខិតខំជំនះលឺការលំបាកនានាតាមរយៈការស្វែងរកជំនួយពីប្រភពខាងក្រៅដើម្បីបំពេញបន្ថែម សម្រាប់ខែសីហាខាងមុខនេះអាយឧត្តមអគ្គលេខាធិការព្រឹទ្ធសភាបានកំណត់ឲ្យក្រុមអង្គភិបចំនួនអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបន្តផ្តល់សេវាជូនសមាជិកសមាជិកាព្រឹទ្ធសភាឲ្យបានល្អប្រសើរនិងគ្រប់ជុំជ្រោយលើមុខងារទាំង5របស់ព្រឹទ្ធសភាប្រកបដោយគុណភាពប្រសិទ្ធភាពនិងទាន់ពេលវេលា